ក្រោយពេលដែលឃើញបរមម្នាក់សាក់ដៃរូបប្អូនស្រីគាត់គឺខេមរៈស្រីមុនសួរចោះសួរឡើងចង់ក្រោយទៅដឹងថាយ៉ាងម៉េចបងប្អូនជាទីគោរពរាប់អានអុកញ៉ាខេមរៈស្រីមុនលោកពិតជារំភើបចិត្តខ្លាំងណាស់នៅពេលដែលឃើញគេស្រឡាញ់ប្អូនស្រីរបស់គាត់នឹងបានសាក់រូបប្អូនស្រីនៅជាប់ដើមដៃរបស់បរិសខាងលើថាឲ្យលោកនឹងរំភើបចិត្តយ៉ាងខ្លាំងនឹងចង់ជួបមកចង់ក្រោយទោះបីជាលោកបានជួបហើយទោះបីជាលោករវល់យ៉ាងណាបានជួបតែមួយភ្លែតតែលោកមិនអស់ចិត្តនោះទេដោយលោកសង្ឃឹមថាថ្ងៃណាមួយលោកនឹងទទួលឲ្យបានមានភាពកក់ក្ដៅជាមួយនឹងបរិសខាងលើដែលស្រឡាញ់ប្អូនស្រីរបស់លោកនៅពេលកន្លងទៅពាក់ព័ន្ធជាមួយនឹងបញ្ហានេះបាននិយាយទៅទំនងជាពុកម៉ែបងប្អូនបានជ្រាបជាមួយនឹងអុកញ៉ាខេមរៈស្រីមុនហើយ ដែលលោកបានជោគជ័យយ៉ាងខ្លាំងនៅលើវិស័យអចលនទ្រព្យវិថីចម្រៀងនិងគូស្នេហ៍ដែលនៅពេលបច្ចុប្បន្ននេះអុកញ៉ាខេមរៈស្រីមុនកំពុងតែបន្តមានគៀននៅលើវិថីសិល្បៈយ៉ាងរលូននិងបន្តទៅមុខយ៉ាងឆាប់រហ័សជាពិសេសនោះធ្វើឲ្យហ្វេនៗឃើញហើយពិតជាកោតសរសើរគ្រប់គ្រប់គ្នានៅសមត្ថភាពនិងទេពកោសល្យរបស់លោកដែលមើលទៅពិតជាអស្ចារ្យដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តាជួយ Subscribe និងឡាយកុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនប្រកាសជាបានជ្រាបជាមួយនឹងការរំលឹកឡើងវិញផងដែរថាកាលពីថ្ងៃទី 25 ខែមករាឆ្នាំ 2019មហាជនក៏ដូចជាទស្សនិកជនបន្តិចអ្នកនោះទេមានការភ្ញាក់ផ្អើលនិងសង្វេគចិត្តជាពន់ពេកក្រោយពេលដែលទទួលដំណឹងថាតារាចម្រៀងខេមរៈស្រីពៅដែលត្រូវជាប្អូនស្រីបង្កើតរបស់លោកខេមរៈស្រីមុន បានលាចាកលោកទាំងគួរឲ្យស្ដាយនិងបាត់បង់ទៅហើយហើយធ្វើឲ្យក្រុមគ្រួសារស្រីពៅនិងแฟนๆស្លប់ចិត្តជាខ្លាំងនៅពេលដែលបាត់បង់នាងលោកមកដល់ថ្ងៃទី 24ខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះម្សិលមិញនេះព្រោះតែការស្រឡាញ់ប្អូនស្រីពេកបរមម្នាក់បានឃើញបង្ហោះលើបណ្ដាញសង្គមជាមួយនឹងការសាក់រូបប្អូនស្រីរបស់លោកអុកញ៉ាខេមរៈស្រីមុនហើយក្រុមគ្រួសារបានសម្រេចចិត្ត ពិតជាមានការចាប់អារម្មណ៍យ៉ាងខ្លាំងស្រីមុនលោកក៏បានដាច់ចិត្តទំលាយរឿងរ៉ាវមួយចំនួនពាក់ព័ន្ធជាមួយនឹងប្អូនស្រីប្រាប់ទៅកាន់ព្រះបញ្ញាមនីញៀនហាក់សៀងហៃនៅក្នុងថ្ងៃបន់គម្រប់ខួប3ឆ្នាំរបស់ស្រីពៅកាលពីថ្ងៃទី 24 ខែមករាឆ្នាំ 2022ទាំងអូលដើមកថាគាត់ឈឺដំបងនោះគឺគាត់ដូចមនុស្សធម្មតាអត់មានអារម្មណ៍ថាឈឺអីបន្តិចទេគាត់នឹងគ្រាន់តែហាមជើងបន្តិចបន្តួច ពេលនោះគឺពេលហាត់រាំគាត់នឹងក៏ហើមហើយនឹកថានឹងមិនអីទេសរសៃធម្មតាទេដល់ពេលអញ្ចឹងទៅគាត់ក៏ទៅលេបថ្នាំហើយផ្សំឲ្យលេបពេទ្យនឹងផ្សំឲ្យលេបដូចយើងធម្មតាទេស្រាប់តែបានមួយអាទិត្យពីរអាទិត្យក៏ស្រាប់តែគាត់នឹងហើមពេញខ្លួនតែម្ដងហើយដកដង្ហើមនឹងថប់ថប់អញ្ចឹងឯងកូនណាគឺជូនគាត់ទៅកាលម៉ែតមកពីយប់ទៅដល់ ពេទ្យគេថាឥឡូវនេះបេះដូងគាត់គឺខ្សោយខ្លាំងណាស់ទឹកចូលសួតពេញអស់ហើយហើយរលាកតម្រងនោមទៀនអីអញ្ចឹងឯងអារឿងត្រូវតែបែកតិចអស់ហើយដោយសារតែថ្នាំពេទ្យដែលយើងលេបប្រេះផ្ដាសគឺមិនមានវិជ្ជាបញ្ជាត្រឹមត្រូវចំណែកម្សិលមិញនៅក្នុងថ្ងៃទី 4ខែធ្នូឆ្នាំ 2022បានស្វែងរកឃើញបរិមាណអ្នកហើយដែលសាក់រូប សៃពៅរបស់ខ្លួនគឺលោកអុកញ៉ាខេមរៈស្រីមុនបានសម្ដែងអារម្មណ៍ចេញមកដោយសេចក្ដីសប្បាយរីករាយហើយលោកថាគាត់នឹងគឺជាខ្មែរអាមេរិកាំងគាត់នឹងថាគាត់នឹងមិនចង់ល្បីអីទេគឺគាត់នឹងចង់សាក់រូបសៃពៅព្រោះថាបេះដូងស្រឡាញ់គ្រប់គ្រងនិងគោរពប្អូនស្រីពៅខ្លាំងណាស់យ៉ាងណាក៏ដោយខ្ញុំពិតជារំភើបចិត្តនិងខ្លាំងចំពោះប្អូនប្រុសម្នាក់នេះហើយខ្ញុំជួបគាត់នឹងបានមួយភ្លែត ហើយព្រោះតែខ្ញុំនឹងមានភារកិច្ចត្រូវចេញទៅសៀមរាបថែមទៀតផងដែរហើយសង្ឃឹមថាថ្ងៃណាមួយនឹងជួបគ្នាជាក់ជាមិនខានយ៉ាងណាក៏ដោយគ្រប់គ្នានៅពេលដែលឃើញមុខលោកអង្គញ៉ាខេមរៈស្រីមុនពិតជាអាណិតលោកខ្លាំងណាស់ជាមួយនឹងសកម្មភាពដែលលោកគឺបាត់បង់ប្អូនជាទីស្រឡាញ់របស់លោកដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like